ាសួស្តីសំឡឹងសំឡក់មកញ៉េមកញ៉ក់មកពីចម្ងាយអូនណៃអូនណាក៏ចន់តាមីម៉ាយកូនមួយតែរូបអូននាងមីម៉ាយក្តៅស្រួយតែរូបអូននាងមីម៉ាយក្តៅស្រួយមីម៉ាយកូនមួយជួយដូចដងដនមីម៉ាយកូនមួយជួយដូចដងដនមកអូនហើយជើងអូនហើយបង្កាច់តែក៏ក្រែងកូនអូនមកតនណែរូបអូនមកចេះតែវាក្រាបជន់ណែរូបអូនមកចេះតែវាក្រាបជន់កូនអូនមកតនហើយបងឆើយយ៉ាងណាកូនអូនមកតនហើយបងឆើយយ៉ាងណាជាតែវាក្រាបជន់កូនអូនមក